សួស្តីពុកម៉ែបងប្អូនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់តម្រុយឆ្នាំវៀតណាមសម្រាប់ថ្ងៃទី31ខែ12ឆ្នាំ2019បាទហើយថ្ងៃនេះដែរតើបងប្អូនបានផ្សងសំណាងត្រូវដែរឬទេបងប្អូនបាទនៅថ្ងៃនេះដែរគឺឆ្នោតវាចេញរៀងប្រហាក់ប្រហែលដែរបាទនៅដូចជាល្ងាចម៉ោង6កន្លះដូចមានចេញនៅខ្ទង់8បាទតែតម្រុយឆ្នោតខ្ញុំបានការពីម្សិលមិញគឺបានឲ្យខ្ទង់8ដែរបាទបាទហើយសម្រាប់នៅថ្ងៃនេះផងដែរគឺយើងមានលេខពិសេសជាច្រើនខ្ទង់ដែរដែលសម្រាប់ឲ្យចែកជូនបងប្អូនដើម្បីធ្វើការផ្សងសំណាងនៅថ្ងៃទី31ខែ12 2019នេះបាទដែលវាចេញនៅម៉ោង4កន្លះនិងម៉ោង6កន្លះថ្ងៃស្អែកនេះបាទបាទមុននឹងឈានដល់តម្រុយឆ្នោតសូមបងប្អូនជួយចុច Like ចុច Subscribe ម្នាក់មួយបាទដែលបងប្អូនណាមិនទាន់ជួយ Subscribe សូមជួយចុច Subscribe ម្នាក់មួយបាទដើម្បីទទួលបាននូវវីដេអូថ្មីថ្មីជាច្រើនទៀតបាទបាទហើយសម្រាប់លេខថ្ងៃនេះផងដែរប៉ុស A ប៉ុស B ប៉ុស C លេខតូចគឺមានលេខដូចជាលេខ52លេខ55លេខ42និងលេខ45ហើយសម្រាប់លេខពិសេសសម្រាប់អូគឺខ្ញុំបានឲ្យបងប្អូនអូនៅខ្ទង់5ខ្ទង់4បាទហើយលេខទាំងពីរហ្នឹងគឺសម្រាប់អូបាទហើយសម្រាប់លេខធំនៅក្នុងប៉ុស A ប៉ុស B ប៉ុស C គឺមានដូចជាលេខ652លេខ565លេខ426និងលេខ546បាទហើយសម្រាប់លេខធំទាំងអស់នេះបងប្អូនអាចទៅគុណបានបាទពីព្រោះលេខទាំងអស់នេះយើងអាចគុណត្រឡប់ទៅវិញទៅមកទៅវាអាចនឹងត្រូវដែរបាទពីព្រោះនេះគ្រាន់តែជាតម្រុយនៃឆ្នោតតែប៉ុណ្ណោះតែខាងបងប្អូនបានធ្វើការគណនាដើម្បីជ្រើសរើសលេខពិសេសសម្រាប់មកចែកជូនបងប្អូនសម្រាប់ចាក់ផ្សងសំណាងទាំងអស់គ្នាបាទបាទជាចុងក្រោយសូមថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនដែលតែងតែតាមដានទស្សនានៅវីដេអូតម្រុយឆ្នោតវៀតណាមនេះបាទសូមឲ្យបងប្អូនរកស៊ីទទួលទីមានបានក្នុងការផ្សងសំណាងនេះសូមឲ្យបងប្អូនមានលាភមានជ័យទាំងអស់គ្នាបាទក្នុងការផ្សងសំណាងហេងហេងទាំងអស់គ្នាបាទហើយបងប្អូនដែលមិនទាន់បានចុច Subscribe សូមជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីជាច្រើនបាទជារៀងរាល់ថ្ងៃនៅតម្រុយឆ្នោតផលិតផលឆ្នោតជាដើមបាទសូមអរគុណបងប្អូនមែនទែនបាទដែលជួយគាំទ្រខាងបងប្អូនដើម្បីមានកម្លាំងចិត្តធ្វើបន្តទៅមុខទៀតបាទជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលា